សួស្តីបងប្អូនអរគ្នាថ្ងៃនេះគឺមានដំណើរកម្សាន្តមួយទៅកាន់រមណីយដ្ឋានវាលពួយហើយនេះគឺជាផ្លូវចូលទៅកាន់រមណីយដ្ឋានវាលពួយគឺថាផ្លូវគឺបែកម៉ាំពេញទាំងអស់បាទគឺស្រួលជិះខ្លាំងមែនទែនបើសិនជាបងប្អូនបានទៅគឺសប្បាយតែម្ដងគឺមិនខកបំណងទេក្នុងការជិះផ្លូវបែបនេះបាទហើយរមណីយដ្ឋាននេះផងដែរគឺជារមណីយដ្ឋានមួយដែលបងប្អូនមិនសូវបានស្គាល់នោះទេគឺស្ថិតនៅក្នុងខេត្តកំពតគឺថាស្ងប់ស្ងាត់មែនទែនគឺឯកែមែនទែនបាទបើសិនជាបងប្អូនបានមកលេងខេត្តកំពតហើយកុំភ្លេចចូលទៅទស្សនានៅរមណីយដ្ឋាននេះផងហើយបើសិនជាបងប្អូនចង់មកវិញគឺសម្រាប់ទីតាំងគឺយើងធ្វើដំណើរពីផ្សារសាមគ្គីខេត្តកំពតហើយយើងឆ្លងកាត់ស្ពានថ្មីឬស្ពានកំពង់បែកហើយបងប្អូននឹងឃើញរង្វង់មួយទឹករលករួចបងប្អូនជិះទៅតាមផ្លូវដែលឆ្ពោះទៅកាន់ឧទ្យានជាតិបូកគោយើងទៅមកបងប្អូននឹងឃើញខ្លងទ្វារវត្តមួយគឺកាច់ចូលទៅក្នុងហ្នឹងមកបាទគឺដល់ផ្លូវហ្នឹងតែហើយយើងនឹងឃើញផ្លូវបេតុងមួយចូលទៅខាងក្នុងបន្ទាប់មកគឺនេះគឺផ្លូវបែបនេះហើយបាទទម្រាំតែដល់គឺថាសប្បាយមែនទែនជិះម៉ូតូឡើងបុកពោះតែក្នុងវីដេអូនេះផងដែរគឺថាពេលមកគឺអត់បានថតផ្លូវបងប្អូនមើលទេគឺពេលដែលចេញដំណើរទៅវិញហើយមិនបានថតដូច្នេះបើសិនជាយកវីដេអូនេះធ្វើជា map ណាអញ្ចឹងបងប្អូនផ្សាយវីដេអូថតក្រោយទៅគឺនឹងទៅមុខហើយគឺថាក្នុងវីដេអូនេះផងដែរគឺវល់ទាំងវីដេអូវល់ទាំងអ្នកនិយាយម្ដងហើយឥឡូវនេះគឺយើងបានមកដល់ទីតាំងកន្លែងផ្ញើម៉ូតូបាទហើយយើងផ្ញើម៉ូតូនៅក្នុងនេះមិនដឹងថាគេយកលុយឬមិនយកទេគឺខ្ញុំភ្លេចបាត់ហើយនៅពេលដែលយើងទុកម៉ូតូហើយគឺយើងដើរថ្មើរជើងចេះតែម្ដងដើរឡើងភ្នំតែម្ដងតម្រុំទៅដល់ទឹកជ្រោះគឺវាមាន 2-3 ថ្នាក់ដែរបើសិនជាបងប្អូនលេងថ្នាក់ក្រោមវាដើរមិនសូវឆ្ងាយប៉ុន្មានទេតែបើយើងដើរទៅខាងលើចុងពូជនោះគឺថាឆ្ងាយមែនតើគឺដើរមកហាត់តែម្ដងលៀនដាតហើយនេះគឺជាវីដេអូ content ដំបូងទេបាទប៉ុន្តែកាត់សុទ្ធតែ7នាទីបាទគឺថារកអីនិយាយអត់ឃើញតែម្ដងគឺឆ្កងតែម្ដងអញ្ចឹងបងប្អូនកុំប្រកែកនេះបាទយើងចេះតែទ្រាំមើលទៅទ្រាំស្ដាប់ទៅធ្វើមិនទេហើយផ្លូវឡើងវិញបាទគឺមិនមែនផ្លូវធម្មតាទេគឺជំិចលូនក្រាបវែពេញហ្នឹងតែម្ដងគឺថាផ្លូវដើរកាត់ព្រៃតែម្ដងកន្លែងនេះបើសិនជាបងប្អូនដែលចូលចិត្តធ្វើដំណើរក្នុងព្រៃណាគឺថាត្រូវតែម្ដងមកទីនេះគឺមិនខកអំណងទេគឺដើរតែកាត់ព្រៃកាត់លូនតែម្ដងទៅមើលធ្វើមិនទេបើយើងរកពាក្យនិយាយអត់ឃើញតែម្ដងពិបាកជាងតែងសេចក្តីទៀតបាទនេះតែងសេចក្តីយើងប្រឡប់អញ្ចឹងដែរបាទប្រឡងយើងគឺជាប់តែម្ដងអញ្ចឹងវីដេអូនេះ7នាទីមានតែយើងកាត់ម្សិល3នាទីបានណារកអីនិយាយលេងឃើញបាទបើនៅតែបន្តទៀតមានតែជន់គ្នាបាក់ស្ដាប់គេឈប់មើលហើយគឺថានិយាយគឺអត់កិច្ចផុតពីពាក្យថាបាក់អត់ឈប់អញ្ចឹងតែងសេចក្តីគឺធ្លាក់បាត់ហើយនេះគឺយើងឃើញព្រៃព្រឹក្សាដ៏ស្រស់ស្អាតខៀវសង្ងាត់ដើរទៅគឺថាដូចខ្លាច់ខ្មោចមិនទេតាមអ្នកឯងចាំមើលទៅបាទនេះគឺដុំថ្មធំមែនតើគេថាអ្នកកាន់កាមេរ៉ាគឺថាស្អីក៏ថតដែរបាទឲ្យតែបានវីដេអូកុំខ្វល់ពីអ្នកមើលអីបាទយើងចេះតែថតទៅធ្វើម៉េចទូរស័ព្ទនៅដៃយើងបោះយើងទេបាទបង្វិលទៅបាទហើយអ្នកកែនហ្នឹងគឺមិនមែនណាទេគឺខ្ញុំនឹងតែម្ដងអើយអត់មើលវីដេអូបានបាច់ស្ដាប់អ្នកនិយាយហើយគេថាកុំតន់អាតណាគឺថាខ្ញុំសម្រាប់មួយផ្លែតចឹងចាំបាត់ហត់ចាំនិយាយតវីដេអូទៅមុខទៀតគឺនិយាយបន្តឥឡូវមើលរួឯកបដាសិនណាបាទតិចទៀតខ្ញុំនិយាយតវិញសុំផឹកទឹកសិនបាទឥឡូវនេះគឺខ្ញុំមានកម្លាំងវិញហើយបាទអញ្ចឹងមកនិយាយតនេះគឺការដើរគឺលូនបែបនេះលូនក្រាបដូចជ័យគេអញ្ចឹងបាទអញ្ចឹងយើងទ្រាំឡើងតម្រាំទៅដល់គឺតែហាត់តែម្ដងទៅដល់គឺមានកម្លាំងបាទយើងធ្វើឲ្យអស់កម្លាំងអស់ហើយចាំយើងយកកម្លាំងធម្មពលវិញបាទទៅដល់គឺតែមានកម្លាំងជាមួយទឹកត្រជាក់ដូចទឹកកកនេះគឺដើរអង្គុយតែម្ដងគឺគ្មានគិតអីទេបាទហើយគេថាដើរ4នាក់គឺថាបាត់គ្នាបាត់នៅសល់តែ2នាក់គឺថាដើរលឿនខ្លាំងមែនតើ2នាក់នោះគ្មានចាំណាទេបាទផ្លូវឡើងមកកែនទឹកជ្រោះនេះផងដែរព្រោះថាបងប្អូនមកម្នាក់ឯងគឺមិនរីកខមមិនឲ្យមកទេបាទគឺថាភ្លេចផ្លូវមិនស្គាល់ផ្លូវឯងគឺថាអាចរកផ្លូវចោះទៅផ្ទះវិញអត់ឃើញ
ឯនឹងជុំនៅក្នុងព្រៃបាទធ្វើ content ដំបូងនេះគឺថារោករ៉ែខ្លាំងមែនទេខំចេញពីផ្ទះដើម្បីមករកកន្លែងស្ងប់ស្ងាត់មកដល់ចំការហើយបាទគឺថាខ្យល់ខ្លាំងមែនតែនសំឡេងគួយយន្តធ្វើម៉េចឥឡូវនេះផងដែរគឺអវល់តែនិយាយគឺដល់កន្លែងបាត់ទៅហើយស៊ីអីមួយសិនមកដល់គឺថាអត់គិតអីទេគឺយើងបើកផ្អាប់បែយើងហូបគួយហូបតែម្ដងគឺថាមានគាឆាអីគេឆាស្អីទេភ្លេចបាត់ណាគឺថាគាត់បួមស៊ីតែម្ដងតែបើប្រុសម្នាក់នោះគឺរវល់តែថតគឺអត់ស៊ីអត់អីតែម្ដងអៅក្រូព្រោះពីយើងធ្វើដំណើរយ៉ាងហត់លៀនអណ្ដែតតែម្ដងឥឡូវនេះគឺយើងបានមកដល់ហូបបាយហូបអីហើយគឺថាយើងថតតែម្ដងឈរថតនៅកន្លែងទឹកជ្រោយតែម្ដងស្អីនេះមួយនេះបាយវាយឯងទៀតអញ្ចឹងគឺថាវីដេអូរបស់យើងគឺចាប់ប៉ុណ្ណាអស់ហើយមានអីទៀតទេមានប៉ុណ្ណឹងមើលហើយក្នុងវីដេអូនេះបើសិនជាមានអ្នកមើលដល់ចាប់គឺថាខ្ញុំសរសើរគាត់គ្លឹបមែនតើចេះមើលវីដេអូអញ្ចឹងទៅរួចដែរបាទគឺវល់